那打马灯。តើពេលនឹងដេញទៅដុំទៅក្តោនឹងពេលនឹងតាទៅវិញទៅដល់មកចន្ទអូនខ្ញុំទូថ្មោតថ្មោតតនថ្មែងណាបំសិនទៅទៅនេះហើយយើងទៅដល់ភ្នំអូហើយវាដំដាក់ភ្នំចឹងហើយហើយយើងវាខលទៅនឹងថ្មែងលើឡើងថ្មោតថ្មែងហើយទៅធួយថ្មែងឲ្យតែតនខ្សាទៅទៅយ៉ាងតលត់អនិយាយចង់ថាខ្មោចកូនក្មេងឡងវាហើយឯងស្ដាប់សំដីនិយាយទៅដាក់ទៅដុំនឹងនិយាយបានហើយស្ដាប់មិនបានទេតែឃើញផ្ទាល់ភ្នែកនោះអូយតើវិញតើថាថាមិនថាថាទៀតអូតើហៅបន្តអូយនឹងឡើយអ្នកបន្តហូនទៅបន្តដឹងថាថាតណាអូវីអូវីអូវីអូអូវីអត់ទៅទៅហេមែនមិនអូយអត់ទៅអូវីអូអត់ទៅពេលធំទៅដេញដុំទឹកដោះហាតែញ៉ៃទិញដុំទឹកដោះស្អីដុំទឹកដោះនេះអូដុំសុខណរទេអីតាពួកឯងនៅមួយម៉ារងថ្ងៃស្បច្បាស់ទៀតណាអើពេលខ្លះរៀងផាំងដែរឯងណែណែណែហើយវាមិនដំរីដេញហ៎អូតមែនទេតូវាទៅអាប៉ិននឹងទៅតាតាមផ្ទៅអាប៉ិនទៅវាថ្មាត់ម្ដងឆ្នាំថ្មាត់ដល់វាទៅសោះហើយវាថត់ហើយម្ដងធំតែអូទៅទៅទៅផាត់ទៅតាទៅទៅអូយខ្ញុំស្ដាប់យល់ទេអុយវាតែថ្មាត់ម្ដងដល់ឆ្នាំមកវាថត់តែអូអឺទៅដាក់ទៅដាក់ទៅហើយវាថត់ដាក់ក្នុងទីអានោះហើយយើងវាញ៉ាញ់ខ្មិនតែញ៉ាញ់តែហើយខ្ញុំមិនដឹងថាថត់ថ្ងៃហើយវាខ្លាំងទៅតោយទៅអត់ទេខ្ញុំដាក់ទៅថយទៅថតថាបងអត់ធោះអត់បោះយកអញធំទៀតដល់តុងស្ដាប់ទៅធំទៅតែអត់ដេញអូយតាតទៅទៅមិនបានទេអត់ទៅណោអូយអីស្អីវាទីណៃនោះតាមតាទេតាទៀតតាថ្មដូនដូឯណាអូតាតាមតៃតបាតអើយម៉ែវានេះឡាប់មែនតែណៃអូតាមតាទេតាតាតាណៃអូយតើវាតើវាតាមតាមកវាមកតាវិញមកតាតាអើយមិនស្អីទីណៃនោះតាមតាថ្មតោ
យទៅពុកមិនខ្វល់ពីម៉ែតើមកអញទៅដបបិទតំតោអញទៅអត់ទៅមើលហ៊ឹមតាលងដែរអត់បាល់តោតាមកទៀតនេះកូនដំឡូងកំប៉ុងសូឡាតាដែលកូនផ្ញើម៉ែតែងនៅម៉ាតឥឡូវមានលក់វិញហើយយេបានឆ្កាញ់មកទៀតហើយម៉ែម៉ែតែងសឹងតែមិនតន់គេព្រោះថាមានលក់ដាច់ណាស់ហើយនំគ្នាហោរឿងអីបីអ្នកម៉ែកូននេះអូកូនវាសบายចិត្តណាស់ដែលខ្ញុំតែងនំដំឡូងកំប៉ុងសូឡាតាឲ្យហើយឆ្ងាញ់អត់ហ្នឹងឆ្ងាញ់ណាស់ពុកអឺបើឆ្ងាញ់ពុកញ៉ាំដែរហើយមានប្រមាណរសជាតិហ្នឹងដំឡូងកំប៉ុងសូឡាតាមាន3ខ្នាតកំប៉ុងធំទម្ងន់150ក្រាមកំប៉ុង100ក្រាមនិងកំប៉ុង65ដំឡូងកំប៉ុងសូឡាតាមានរសជាតិហិលរសជាតិស្លឹកខ្ទឹមរសជាតិស្រ័យសមុទ្ររសជាតិដើមរសជាតិបាញ់ប៉ោះរសជាតិបាប៊ីឃ្យូនិងរសជាតិជាច្រើនទៀតត្រូវចំណាំមកសោសូឡាតាសម្រាប់អាជីវករចង់កំងដំឡូងកំប៉ុងសូឡាតាទាំង3ខ្នាតនេះបោះដុំឬលក់រាយសំតាក់តងតាមលេខទូរស័ព្ទខ្ញុំចូលចិត្តរសជាតិហឹររសជាតិហឹរហឹរឆ្ងាញ់ខ្ញុំចូលចិត្តរសជាតិបាញ់ប៉ោះតោះមកវិញញ៉ាំពីនេះចាត្រួយក្រឹបតំពីលឺក្រឹបក្រឹបបណ្ដាវិញដំឡើងកំប៉ុងសូឡាតាត្រួយស្រាប់តំពីលឺក្រឹបក្រឹបអូយបានហើយបានហើយម៉ែវាបានហើយបើហេវាខ្មោចវាឈប់តាមមកហើយហើយវាយើងទៅវត្តសូត្រធម៌រាល់ថ្ងៃណែសុភ័យធម៌4 5ក្បាលយើងសូត្រចេះចាំខ្ទេចរឿងអីសម្បត្តិត្រឹមអាកូនខ្មោចប៉ុណ្ណានេះទូចមួយសានហ្នឹងទៅខ្លាចដែរអូមែនទៅហើយទៅខ្លាចខ្មោចនៅធូអីបើវាមកយើងសូត្រធម៌ដាក់វាអស់រលីឯតូចមកតាយាយចាំធូសេខ្លះសូមមកអូនៅនៅនៅតាមមកទេអូសូត្រធម៌ដាក់វាអស់វាសូត្រធម៌ដាក់វាសូត្រធម៌អែជួយជួយសូត្រធម៌អ្នកមោតសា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 អូយតើណាវាបាត់អីហ្នឹងមានទៅណាទៅលើកខ្ញុំនេះណែទៅវត្តរងឯងចិត្តតែមិនស្អាតហ្នឹងឯងអូយអាចៅអើយយាយតាទៅវត្តរាល់ថ្ងៃមានតែសោធស្អីទេទៅស៊ីតបាយវត្តហ្នឹងហើយស្អាតនេះទៅវត្តហ្នឹងគ្មានមហូបទេមានតែយកមហូបពីវត្តមកផ្ទះហើយឯងខ້ອຍអាខ້ອຍចង់រក់អីអូយមហូបសល់តាមិនចង់រក់ទេចង់ទៅលើកតាទៅណាចៅអត់ទេលងតាយាយបោះសក់សិនអូយតាយាយសុំវល់ទៅកំឡងអីចាប់តាយកទឹកកសាលឲ្យស្វាយបានលងកែអូយជិះផងអីឡងអូយណែណែណែជិះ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 ចាហានលើកូនក្មេងទៀត
បងចូលណែអាយមើលទៅវាតាមទៀតអត់នឹងអូយបែរជាអត់ហ៊ានតាមមកទៀតទេមើលទៅវាហ៊ានតាមមកទៀតសូធាត់ដាក់វារលីតែម្ដងនៅអួតទៀតណានៅមរស័កសូបញ្ចប់ផងណែអាយណាខ្ញុំឆ្ងល់ដល់នេះអាកូនខ្មោចនេះវាមកពីណាទៅតាមលោកគេពេញភូមិអញ្ចឹងអូយខ្ញុំមិនដឹងបើអាយចង់ដឹងទៅសួរវាទៅហេអាយទៅសួរខ្លួនឯងទៅអូនឹងនួនអូនេះកោហូននេះកោហើយហើយតាណានឹងតាធ្វើការនៅក្រៅអូខេមិនដែរនឹងមែនហ្នឹងហើយមុខចង់សោះចេះនៅបានយូរដែរណហេអញ្ចឹងនឹងម៉េចណែភៀវណាក៏រស់យើងដែរណាមួយយប់មួយយប់បានរាប់រយដុល្លារអាណាគេអើយហ៎អាណាគេណែម៉េចហើយនួនឯងកាចូលធ្វើស្រីក្រៅអូខេវិញគឺយើងឈប់ធ្វើហើយអូលុសថាកាលហ្នឹងអ្នកឯងមានប្តីពស់ហើយហើយកូននឹងកើតនៅអត់ទេយើងយកចេញហ៎ដកយើងមកហើយថ្ងៃយកកូនចេញយកចេញអស់ដល់ហើយអូយងប់ហើយហើយមិនតកូនលក់ទៅហេតកូនលក់នឹងកូនយើងជុំមែនយេហេងអ្ហាហ៎នួនហេងហៅខ្ញុំមកនេះចង់និយាយអីជាមួយខ្ញុំមែនគឺបងមានរឿងក្នុងចិត្តចង់និយាយប្រាប់នួនរឿងក្នុងចិត្តអីហេងក៏ដឹងហើយថាស្នេហារបស់យើងវាមិនអាចទៅរួចទេព្រោះម៉ែរបស់ហេងមិនពេញចិត្តខ្ញុំព្រោះតែខ្ញុំមានប្រវត្តិមិនល្អក៏ប៉ុន្តែបងមិនដែលប្រកាន់នឹងនួនទេប៉ុន្តែម៉ែរបស់ហេងប្រកាន់ចាំបងនិយាយជាមួយគាត់ម្ដងទៀតដើម្បីសុំគាត់រៀបការជាមួយនួនប៉ាប៉ាណាហើយយើងប៉ាអញ្ចេះប៉ាប៉ាមកអើយអើយប៉ាម៉ែបានមកហូបអីម៉ែបាញ់មកសួរថាបានមកហូបអីឯងឯងមួយថ្ងៃមួយថ្ងៃដាក់ឲ្យតែត្រុកអត់មានចេះនៅជួយលក់ដូរឯម៉ែទេហើយទឹកតមកពីណាណែកុំប្រាប់ថាទឹកតែមកពីជប់នឹងនួនណាបាទម៉ែអូយឯងនេះម៉ែនិយាយទៅមិនចេះស្ដាប់តែម្ដងហើយនេះហើយទៅជប់ឯថ្មីម៉ែកូនពិតជាចង់រៀបការជាមួយនួនមែនណាមិនបានម៉ែប្រាប់ឯងប្រមាណដងហើយថាវាមិនល្អទេប្រវត្តិវាគឺជាស្រីក្រៅអូខេជាស្រីក្រៅអូខេមិនល្អត្រង់ណាម៉ែជាការងារសុចរិតណាយើងដឹងហើយថាការងារហ្នឹងវាជាការងារសុចរិតប៉ុន្តែឲ្យប្រុសលោកលន់នេះឯងនឹងថាល្អទេណាហ៎ក៏ប៉ុន្តែម៉ែគ្នាប៉ុន្តែស្អីជាមួយយើងឯងទៅមើលលក់ដូរយើងធ្វើម្ហូបណែណែណែមើលកូនអតិថិជនណាស្អាតស្អាតហើយម៉ែឲ្យគេមានមានណាយកទៅកូនឲ្យតែស្អាតចំពាក់លុយគេគ្រប់អង្គការដឹងទៅយកមកឯងម៉ែណែឯងនិយាយនេះចង់ផ្ចាញ់ម៉ែមែនទេយ៉ាងម៉េចនៅក្នុងលោកនឹងគ្នាពីណាគេល្អជាងនួនទេមែនទេម៉ែមិនបានសោកសោកទៅនិយាយពីនួនទៀតអីម៉ែនិយាយអញ្ចឹងពីព្រោះថានៅក្នុងចិត្តរបស់ឯងនេះគ្នាពីណាគេល្អជាងនួននឹងទេខ្ញុំធ្វើការយ៉ាងម៉េចនិយាយចង់ចំណុចចង់កេងវេះហ៎អត់ទេម៉ែមកពីខ្ញុំចង់ប្រកែកជាមួយនឹងម៉ែណាស្មានតែមិនចង់និយាយតាណែស្មានតែម៉ែនឹងមិនដឹងចិត្តឯងអីហេមិនថាជាតិនេះឬក៏ជាតិក្រោយទេណាក៏យើងមិនឲ្យឯងយកនឹងនួននឹងដែររត់ទៅផ្ទះនឹងនួនពលះវាបន្តិចសិនអេហើយបានពីណាគេចាំធំចេះអេអ្នកបើឲ្យអ្នកមីតើម៉ៃវត្តទៀតហ្នឹងហ៎ហើយមែនណាយាយ